ដោយយើងទៅតាមការចុះផ្សាយរបស់អគ្គស្នងការដ្ឋាននគរបាលជាតិបានឲ្យដឹងថាកម្លាំងសមត្ថកិច្ចឃាត់ជនបរទេសចំនួន290នាក់ពាក់ព័ន្ធស្នាក់នៅនិងធ្វើការខុសច្បាប់នៅខេត្តព្រះសីហនុបន្ទាប់ពីមានផ្ទុះការតវ៉ារវាងក្រុមជនជាតិប៉ាគីស្ថាននិងបង់ក្លាដេសប្រឆាំងនឹងជនជាតិចិនដែលប្រើពាក្យប្រមាថជាតិសាសន៍នៅកន្លែងធ្វើការនៅក្នុងក្រុងព្រះសីហនុកាលពីយប់ថ្ងៃទី4ឈានចូលថ្ងៃទី5ខែតុលាឆ្នាំ2025នៅថ្ងៃទី6ខែតុលាឆ្នាំ2025ដោយតាមការចង្អុលបង្ហាញពីឯកឧត្តមនាយឧត្តមសេនីយ៍អគ្គស្នងការនគរបាលជាតិនិងឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុក្រោមការដឹកនាំរបស់ឧត្តមសេនីយ៍ឯកអ៊ីសុងខីនិងឯកឧត្តមសេនីយ៍ឯកសរដ្ឋាអគ្គស្នងការរងនិងជាស្នងការនគរបាលខេត្តព្រះសីហនុនិងសម្របសម្រួលនីតិវិធីតំណាងអัยការអមសាលាដំបងខេត្តព្រះសីហនុកម្លាំងសមត្ថកិច្ចបានរកឃើញនិងឃាត់ខ្លួនជនបរទេសចំនួន290នាក់រួមមានជនជាតិប៉ាគីស្ថានចំនួន216នាក់បង់ក្លាដេស68នាក់និងនេប៉ាល់6នាក់ពាក់ព័ន្ធនឹងករណីស្នាក់នៅនិងធ្វើការដោយខុសច្បាប់នៅព្រះរាជាណាចក្រកម្ពុជាបច្ចុប្បន្នសមត្ថកិច្ចកំពុងស៊ើបអង្កេតបន្ថែមដើម្បីចាត់ការតាមនីតិវិធី